ធំកមកមីហ្នឹង ទៅសាមួយដាឌីថាទៅរកទិញតែទឹកដោះគោខាប់មកដាក់ឆុងកាហ្វេតែឃើញត្រីនេះតំណងហើយណាមួយឃើញត្រីនឹងដូចនឹកម៉ែដល់ហើយគាត់ជួយចិត្តជៀនហើយញ៉ាំមួយបាយក្តៅក្តៅប៉ុន្តែគាត់ថាគាត់យកអាប្រភេទត្រីដែលគេប្រឡាក់ស្រាប់ឃើញអញ្ចឹងនឹកគាត់ឲ្យជ្រួចអញ្ចឹងក៏សាកទិញមកប្រឡាក់ញ៉ាំសាកមើលតែសាច់ត្រីគេទន់ល្អណាស់ពេលដែលវាជប់កកទៅវាអត់មានរលួយមានអីទេហើយបើនិយាយរឿងកូនវិញមានមួយគ្រាប់ហ្នឹងនិយាយពីថាចេញថាបចូលថាប power ពេញខ្លួនហ្មងចេញចូលញាស់តកូននឹងឯងឲ្យគេជួយលាងចានការងារគេរាល់ថ្ងៃមានដូចជាលាងចានដាំបាយបោសជូតផ្ទះប៉ុន្តែបើដាំបាយនិងលាងចានអត់អីបើបោសជូតផ្ទះអាហ្នឹងរៀងហត់មាត់បន្តិចព្រោះបោសផ្ទះអត់សូវស្អាតបោសអឺដូចថាអត់សូវចេះកាន់បោះបោមកនិយាយទៅតែបើថាជូតអត់អីចេះប្រើប្រើទៅនៅតូចចឹងប្រើបានប្រើឲ្យចេះនេះចេះនោះទោះយ៉ាងណាក៏ថ្ងៃក្រោយទៅអាចដាំបាយជៀនពងទាខ្លួនឯងបានចឹងណាកុំឲ្យថាមិនចេះអីសោះព្រោះអនាគតទៅគេមិនមែននៅមួយយើងណាស្រួលហ្នឹងទៅចិត្តគេ happy មួយ friend គេគេទៅបាត់ចឹងហើយឲ្យគេចេះឲ្យហើយហើយបើនិយាយបកមកត្រីវិញខ្ញុំអត់សូវប្រកែធ្វើត្រីទេចឹងមានកន្ត្រៃមួយខ្ញុំកាត់សកីវាចេញចឹងទៅហើយណាមួយធ្វើអញ្ចេះក៏អត់សូវពិបាកប្រឡាក់ជ្រុញប្រឡាក់អីផងអ្នកអត់ចេះធ្វើត្រីដូចខ្ញុំតើរកវិធីណាដែលធ្វើឲ្យខ្លួនឯងស្រួលហើយលើកទឹកចិត្តខ្លួនឯងថាកាត់កន្ត្រៃចឹងស្រួលជាងដាក់ជ្រុញអីចឹងណាកាលនៅស្រុកខ្មែរក៏ចឹងដែរទៅទិញត្រីបើថាអ្នកលក់អត់មានពេលធ្វើឲ្យសុខចិត្តដូរទិញម្ហូបផ្សេង ត្រីហ្នឹងគឺអត់ចេះធ្វើទេធ្វើវាចេះតែបានតែវាអត់ស្អាតដូចគេវាដូចខ្ទេចសាច់ខ្ទេចអីកាប់ចេះតែខុសឆ្កឹះសកីក៏វាមិនស្អាតល្អចឹងហើយសុខចិត្តអត់ធ្វើមកហើយមិនមែនអត់រៀនទេណារៀនរៀនច្រើនដងរហូតដល់អត់ទេឈប់ហ្មងណាមួយអត់សូវបកាយញ៉ាំត្រីហ្មងនេះតែបើត្រីប្រឡាក់ត្រីអឺដុតអំបិលអីចឹងញ៉ាំមិនដែរបើថាស្ងោរត្រីស្ងោរអីរើសយកទៅជីហើយនឹងទឹកញ៉ាំមួយជ្រក់ទៅ តែបើឲ្យញ៉ាំសាច់ត្រីឲ្យពេញមាត់ពេញកអត់សូវមែនទេហើយឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមអើយភ្លះត្រីភ្លះអីហើយហើយយកលាងទឹកឲ្យស្អាតហើយខ្ញុំយកមកប្រឡាក់អំបិលប៊ីចេងស្ករហ្នឹងខ្ញុំអត់ដាក់ទេរបៀបប្រឡាក់ត្រីហ្នឹងខ្ញុំចេះពីបងថ្លៃខ្ញុំដែរគាត់ប្រឡាក់តែពីរមុខហ្នឹងឯងឆ្ងាញ់យកទៅណាអស់អញ្ចឹងបន្ទាប់ពីខ្ញុំដាក់ប៊ីចេងហើយនឹងអំបិលហើយខ្ញុំយកមកប្រឡាក់ហើយត្រីនេះត្រីត្រីសាបឯណាបងប្អូនមិនមែនត្រីអឺ អាដូចនៅស្រុកខ្មែរយើងគេប្រឡាក់ប្រៃប្រៃលក់តាមផ្សារហ្នឹងអត់ទេអានេះស្រស់ធម្មតាអញ្ចឹងខ្ញុំប្រឡាក់ខ្ញុំអីហើយខ្ញុំទុកចោលប្រហែលជាជិត10នាទីដែរគិតថាវាអឺអត់ចង់ឲ្យវាចូលជាតិល្អ តំណងអត់បងប្អូនពេលជៀនចេះហើយនៅឃើញមួយបាយក្តៅក្តៅហ្មងពេលយើងប្រឡាក់ដាក់ស្ករអញ្ចឹងវាមានជាប់ខ្ទះជាប់អីទេហើយនិយាយពីថារសជាតិវាឆ្ងាញ់មែនតើហ្មងថ្ងៃហ្នឹងគឺខ្ញុំរៀបចំយកទៅធ្វើការដែរខ្ញុំដាក់ត្រីថែមមួយមានឲ្យឆាខណាសិកូហើយត្រីជៀនហ្នឹងញ៉ាំមួយជ្រក់ជ្រក់ស្ដាយបដោអូយនិយាយពីថាជាតិយកទៅណាអស់ឆ្ងាញ់មែនតើអញ្ចឹងវីដេអូថ្ងៃហ្នឹងមានប៉ុណ្ណឹងបាយបាយ។